ទះគឺជាទីជម្រករបស់មនុស្សគ្រប់គ្នានៅលើភពផែនដីយ៉ាងនេះហើយផ្ទះក៏គេអាចសាងសង់អំពីវត្ថុធាតុដើមផ្សេងៗមានផ្ទះមួយចំនួននៅលើពិភពលោកជំនេះគឺមានលក្ខណៈខុសប្លែកពីគេដែលធ្វើឲ្យមនុស្សមួយចំនួនបានចាប់អារម្មណ៍មនុស្សមិនអាចរស់នៅក្នុងផ្ទះដែលធ្វើអំពីដីឥដ្ឋប៉ុណ្ណោះទេហើយគេអាចរស់នៅក្នុងផ្ទះដែលធ្វើអំពីវត្ថុធាតុដែលគេបោះចោលឬក៏ពេញស្រាចាស់ចាស់ផងដែរទី1ដំបូលរបស់ផ្ទះមួយខ្នងនៅអាប៊ូចាប្រទេសនីហ្សេរីយ៉ាត្រូវបានសាងសង់ជាយន្តហោះម្ចាស់ផ្ទះនេះមានឈ្មោះថាយ៉ាម៉ូបានដឹងថាពេលនេះគឺជាអំណោយសម្រាប់ប្រពន្ធរបស់គាត់ឈ្មោះលីសាប៉ុន្តែអ្នកស្រីចូលចិត្តដើរទេសចរខ្លាំងណាស់ទី2 Island Dome ជាផ្ទះប្រមូលថាមពលព្រះអាទិត្យមួយនៅក្បែរតំបន់ Strandburg ភាគខាងត្បូងប្រទេសបារាំងផ្ទះនេះមានរូបរាងដូចទៅនឹងនាឡិកាព្រះអាទិត្យ 3D ដែលត្រូវបានគេដាក់ផ្អៀងមកម្ខាងនៅក្នុងរដូវក្តៅផ្ទះនេះមិនត្រឹមតែមានសភាពត្រជាក់នោះទេតែក៏ជាកន្លែងដ៏គួរឲ្យចង់រស់នៅទៀតផងរីឯរដូវរងាវិញកម្ដៅព្រះអាទិត្យតែងតែជះចូលមកក្នុងតាមរយៈបង្អួចជួយឲ្យសីតុណ្ហភាពក្តៅស្រួលរស់នៅទី3 លាលិងឆៅអាយុ38ឆ្នាំបានយកផ្ទះទៅតាមខ្លួននិងដើរស្នាក់នៅស្ទើរគ្រប់កន្លែងលើដងផ្លូវមួយក្នុងប្រទេសចិនកាលពីឆ្នាំ2013កាលពី5ឆ្នាំមុនលាលិងឆៅបានសម្រេចចិត្តធ្វើដំណើរដោយថ្មើរជើងពីឈិនចិនទៅកាន់ក្រុងស៊ីដែលមានចម្ងាយជាង700គីឡូម៉ែត្រដោយប្រើផ្ទះខ្ទមធ្វើអំពីថង់កៅស៊ូនិងដើមឫស្សីទី4ផ្ទះនេះត្រូវបានសាងសង់កាលពីឆ្នាំ1968លើថ្មមួយដុំនៅកណ្ដាលទន្លេ Drina ភាគខាងលិចនៅទីរួមស្រុក Serbian Vagina Vesta នៅប្រទេស Serbia ទី5នេះគឺជាផ្ទះមួយក្នុងចំណោមបណ្ដាញផ្ទះលើដើមឈើដែលត្រូវបានក្រុមហ៊ុន Natural Cabana សាងសង់ឡើងវាទទួលជួយឲ្យអ្នកទេសចរទី6មនុស្សប្រហែលជាង40នាក់មកពីប្រទេសទូគីនិងប៊ុលហ្គារីនៅក្នុងពាងស្រាចាស់ដែលគេបោះបង់ចោលនៅក្នុងតំបន់ Siskolamos ភាគកណ្ដាលនៃប្រទេសអេស្ប៉ាញពួកគេមកទីនេះដើម្បីស៊ីឈ្នួលបែបផ្លែឈើដែលមានរយៈពេល2ខែរៀងរាល់ឆ្នាំទី7បរិសុទ្ធអ្នកឈរនៅក្បែរផ្ទះនេះមានឈ្មោះថា Benito Hernandez គឺជាម្ចាស់ផ្ទះដ៏ចម្លែកនេះផ្ទះនេះស្ថិតនៅក្នុងតំបន់ Caholé ប្រទេសមិចស៊ិកក្នុងរយៈពេលជាង30ឆ្នាំមុននេះលោកនឹងគ្រួសាររស់នៅក្នុងផ្ទះថ្មធម្មជាតិដ៏ធំមួយនេះទី8ផ្ទះដ៏តូចនិងខ្ពស់មួយខ្នងដែលជាប់នឹងចន្លោះអាគារ2នៅ Warsaw ប្រទេសប៉ូឡូញគឺជាកន្លែងស្នាក់នៅហូបចុករបស់អ្នកនិពន្ធជនជាតិអ៊ីស្រាអែលឈ្មោះ Edgar Keret យ៉ាងផ្ទះនេះបានឲ្យដឹងថាផ្ទះនេះមានទន្ទឹងមិនដល់1ម៉ែត្រនោះទេហើយវាគឺជាកន្លែងដែលគាត់យកធ្វើជាទីគោរពវិញ្ញាណក្ខន្ធឪពុកម្ដាយដែលបានស្លាប់ដោយសារការសម្លាប់រង្គាលជនជាតិជ្វី6លាននាក់ផងដែរចំណែកផ្ទះចុងក្រោយគឺផ្ទះដែលមានដំបូលចុះក្រោមនេះស្ថិតនៅក្នុងតំបន់ Krasnoyarsk ជាទីក្រុងមួយនៅ Siberia នៅប្រទេសរុស្ស៊ីអ្វីដែលពិសេសនោះគឺថាអ្វីៗទាំងអស់ដែលនៅក្នុងផ្ទះនេះសុទ្ធតែត្រូវបានគេដាក់បញ្ច្រាស